លោកឡាដីមៀផ្លាតូសបានសរសេរថាការយល់ឃើញអវិជ្ជមានរបស់សហរដ្ឋអាមេរិកនៅលើពិភពលោកមានការពន្យល់មួយចំនួនដែលមួយនៅក្នុងចំណោមប្រជាជនប្រមាណ5 មិលនាក់នៅក្នុង 53 ប្រតិកម្មបង្ហាញឲ្យឃើញច្បាស់នៅក្នុងឆ្នាំ2019ថាសហរដ្ឋអាមេរិកមានការព្រួយបារម្ភកាន់តែខ្លាំងនៅក្នុងចំណោមសម្ព័ន្ធមិត្តរបស់ខ្លួនឧទាហរណ៍ជាក់ស្ដែងដូចជាប្រជាជនកាណាដា 46នៃប្រជាជនសរុបគឺត្រូវបានយល់ឃើញថាសហរដ្ឋអាមេរិកគឺជាការគំរាមកំហែងដ៏ធំបំផុតទៅកាន់ប្រទេសរបស់ពួកគេ រដ្ឋាភិបាលជប៉ុនកាលពីថ្ងៃទី21ខែមីនាកន្លងទៅបានអនុម័តលើសំណើមួយដើម្បីបង្កើនកញ្ចប់ថវិកាយោធាហើយការអនុម័តនេះកើតមានឡើងចំពេលកញ្ចប់ថវិកាយោធាជប៉ុនត្រូវបានបង្កើនជាលំដាប់9ឆ្នាំជាប់ៗគ្នាហើយការដល់បំបីកំណត់ត្រាថ្មីមួយ ប្រជាជនជប៉ុនត្រូវប្រឆាំងជានិច្ចចំពោះការធ្វើសង្គ្រាមហើយកម្លាំងយោធាអាចប្រើប្រាស់តែក្នុងគោលបំណងផ្សះផ្សាជម្លោះអន្តរជាតិតែប៉ុណ្ណោះចំណែកឯទី2គឺសន្ធិសញ្ញាកិច្ចសហប្រតិបត្តិនិងសន្តិសុខរវាងសហរដ្ឋអាមេរិកនិងជប៉ុនដែលតម្រូវឲ្យសហរដ្ឋអាមេរិកធានាការពារជប៉ុនពីការវាយប្រហារណាមួយជាថ្នូរឲ្យជប៉ុនអនុញ្ញាតឲ្យកងទ័ពអាមេរិកឈរជើងនៅលើទឹកដីរបស់ខ្លួននិយាយជារួមយោធាឬកងកម្លាំ
ក្នុង នាម ជា ប្រទេស មាន កញ្ចប់ ថវិកា យោធា ធំ ជាង គេ នៅ លើ ពិភព លោក ការ បង្កើន កញ្ចប់ ថវិកា យោធា ពី 1 ឆ្នាំ ទៅ 1 ឆ្នាំ ត្រូវ បាន ជប៉ុន យក ទៅ ប្រើ ក្នុង ការ អភិវឌ្ឍ សមត្ថភាព យោធា ក្នុង សម័យ ថ្មី ថ្មី ជា ច្រើន តួយ៉ាង ដូច ជា ការ បង្កើត កង កម្លាំង ម៉ារីន ពិសេស កាលពី ឆ្នាំ
năm 2018 កង កម្លាំង Marine ពិសេស នេះ មាន ភារកិច្ច ដណ្ដើម គ្រប់ គ្រង កោះ ទាំង ឡាយ របស់ ជប៉ុន មក វិញ នៅ ក្នុង ករណី ត្រូវ បាន សត្រូវ កាន់ កាប់ រដ្ឋាភិបាល ជប៉ុន កាល ពី ឆ្នាំ 2018 ដដែល បាន សម្រេច ចិត្ត អភិវឌ្ឍ នាវា ពិឃាត ប្រភេទ Isumo ពី គ្រឿង ទៅ ជា នាវា ផ្ទុក យន្តហោះ ចម្បាំង ខ្នាត តូច និង បាន បញ្ជា ទិញ យន្តហោះ ចម្បាំង បំបាំង កាយ F-35B-42 គ្រឿង ពី សហរដ្ឋ អាមេរិក ជប៉ុន ក៏ កំពុង អភិវឌ្ឍ មីស៊ីល សេរី ថ្មី ដែល មាន សមត្ថភាព បាញ់ ក្នុង ចម្ងាយ 1000 គីឡូម៉ែត្រ ហើយ ការ ធ្វើ វិសោធនកម្ម ច្បាប់ មួយ ចំនួន កាល ពី ឆ្នាំ 2014 និង ឆ្នាំ 2015 ក៏ បាន អនុញ្ញាត ឲ្យ ជប៉ុន រក ប្រាក់ ចំណូល ពី ការ នាំ ចេញ អាវុធ ព្រម ទាំង បើក ដៃ ឲ្យកងកម្លាំងស្វ័យការពារជប៉ុនអាចវាយប្រយុទ្ធនៅក្នុងករណីមានការវាយប្រហារលើកងទ័ពសម្ព័ន្ធមិត្តនិងលើជប៉ុនផ្ទាល់ផងដែររុស្ស៊ីដែលជាប្រទេសជិតខាងនឹងកំពុងមានចំនួនទឹកដីនៅឯទីប្រជុំកូរ៉េជាមួយជប៉ុនធ្លាប់បង្ហាញការព្រួយបារម្ភដែរចំពោះការធ្វើយុទ្ធពាណិជ្ជកម្មនេះដែរដោយកាលពីខែធ្នូឆ្នាំ 2020 ឧត្តមសេនីយ៍រុស្ស៊ីលោកមីកាអែលម៉ាការូបបាននិយាយត្រង់ៗថា គោលបំណងនៅពីក្រោយការអភិវឌ្ឍមីស៊ីលនិងអាវុធទំនើបរបស់ជប៉ុនគឺចង់ដណ្ដើមគ្រប់គ្រងកោះកូរ៉េតែយ៉ាងណាក៏ដោយក្រុមអ្នកវិភាគមើលឃើញថាការធ្វើយុទ្ធពាណិជ្ជកម្មរបស់ជប៉ុនមិនមែនជាការគម្រាមកំហែងដល់រុស្ស៊ីនោះទេត្បិតមានហេតុពីរយ៉ាងម្យ៉ាងគឺកញ្ចប់ថវិកាយោធាជប៉ុនសពថ្ងៃមិនមានទំហំធំធេងគួរឲ្យព្រួយបារម្ភឡើយពលគឺកញ្ចប់ថវិកាយោធាជប៉ុនមិនទាន់កើនលើស 1%នៃ GDP ផងបើធៀបទៅនឹងសហរដ្ឋអាមេរិកមានកញ្ចប់ថវិកាយោធាស្មើនឹង 3.5% នៃ GDP របស់ខ្លួនក្នុងឆ្នាំ 2020 និងរុស្ស៊ីមាន 4.3% រីឯម្យ៉ាងទៀតនោះគឺការអភិវឌ្ឍសមត្ថភាពយោធាជប៉ុនទំនងជាមិនមានគោលដៅលើរុស្ស៊ីនោះទេជាក់ស្ដែងនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះទីក្រុងតូក្យូមានការអត់ធ្មត់យ៉ាងខ្លាំងចំពោះសកម្មភាពយោធារុស្ស៊ីក្នុងនោះរួមមានការបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកដែលមានពេលខ្លះ ហោះចូលក្នុងដែនអាកាសជប៉ុនទៀតផងបើតាមយោធាជប៉ុនយន្តហោះចម្បាំងជប៉ុនបានហោះស្ទាក់យន្តហោះចម្បាំងរុស្ស៊ីពី106លើករាប់ចាប់ពីខែមេសាដល់ខែធ្នូឆ្នាំ2020តែជប៉ុនមិនបានប្រើប្រាស់សកម្មភាពយន្តហោះចម្បាំងរុស្ស៊ីទាំងនេះជាលេសបង្កើនសកម្មភាពយោធានៅតាមតំបន់ព្រំដែនកបាយរុស្ស៊ីនោះទេការប្រើកម្លាំងយោធាក្រៅពីការការពារខ្លួនគឺជាទង្វើមិនអាចទទួលយកបាននៅក្នុងចំណោមថ្នាក់ដឹកនាំជប៉ុននិង សាធារណមតិជប៉ុនបានដាក់ពង្រាយកងកម្លាំងម៉ារីនថ្មីឲ្យឈរជើងនៅក្នុងទីក្រុងសាសេបូនៃកោះឃ្យូស៊ូភាគនិរតីប្រទេសដែលស្ថិតនៅចម្ងាយដល់ទៅ1700គីឡូម៉ែត្រឯណោះពីទីប្រជុំកោះចំនួនជាមួយរុស្ស៊ីការដាក់ពង្រាយកងកម្លាំងម៉ារីននេះហើយដែលធ្វើឲ្យក្រុមអ្នកជំនាញយល់ថាជប៉ុនមិនមានគោលដៅលើរុស្ស៊ីទោយទៅវិញទីក្រុងតូក្យូកំពុងបដោតលើចិនដែលបានបង្កើនកញ្ចប់ថវិកាយោធាពី 76.5 ពាន់លានដុល្លារក្នុងឆ្នាំ 2010ដល់ 2.9 លានដុល្លារក្នុងឆ្នាំ 2021បើតាមទិន្នន័យរបស់វិទ្យាស្ថាន CSIS ជប៉ុននឹងចិនមានចំនួននឹងគ្នារាប់ចាប់ពីចំនួនកាលពីអតីតកាលរហូតដល់ចំនួនទឹកដីនៅឯទីប្រជុំកោះសិនកាគូឬចិនហៅថាដាវយូក្នុងតំបន់សមុទ្រចិនខាងកើតទីប្រជុំកោះសិនកាគូបានធ្លាក់មកនៅក្រោមការគ្រប់គ្រងរបស់ជប៉ុនតាំងពីទសវត្សរ៍ឆ្នាំ 1970តែចិនកំពុងទាមទារសិទ្ធគ្រប់គ្រងលើទីប្រជុំកោះនេះដែរក្នុងឆ្នាំ 2060ចិនបានបញ្ជូននាវាជាច្រើនគ្រឿងចូលក្នុងដែនទឹកជំនួសដែនទឹកនៃតំបន់សមុទ្រចិនខាងកើតហើយកាលពីខែកុម្ភៈថ្នាក់ដឹកនាំចិនថែមទាំងបានអនុម័តច្បាប់ថ្មីមួយដែលអនុញ្ញាតឲ្យកងកម្លាំងឆ្មាំសមុទ្រចិនប្រើប្រាស់កងកម្លាំងប្រដាប់អាវុធប្រឆាំងនឹងនាវាចម្បាំងបរទេសទៀតផង ដូច្នេះបើគេនិយាយថាជប៉ុនធ្វើបដិវត្តវិស័យយោធារបស់ខ្លួនមានគោលដៅទប់ទល់នឹងការគំរាមកំហែងជាក់លាក់ណាមួយពីកងកម្លាំងខាងក្រៅនោះគឺកម្លាំងខាងក្រៅប្រហែលជាមិនមែនជារុស្ស៊ីឡើយតែគឺចិនច្រើនជាងជាការពិតណាស់ការប្រួយបារម្ភពីការរីកចម្រើនសមត្ថភាពយ៉ាងឆាប់រហ័សរបស់ប្រទេសជិតខាងគឺជារឿងធម្មតាដែលរុស្ស៊ីត្រូវតែបារម្ភប៉ុន្តែនៅក្នុងករណីប្រទេសជប៉ុនក្រោមអ្នកវិភាគជឿជាក់ការផ្លាស់ប្តូររបស់ជប៉ុ
ដែលនេះបានធ្វើឲ្យទីក្រុងតូក្យូចាប់យល់ថាខ្លួនមិនអាចពឹងផ្អែកទាំងស្រុងលើសហរដ្ឋអាមេរិកដោយមុនបានទៀតឡើយក្នុងកិច្ចការពារសន្តិសុខជាតិ នៅថ្ងៃសៅរ៍ម្សិលមិញក្រុមតាលីបង់បានចេញលិខិតប្រកាសមួយដោយបានគម្រាមថាកងកម្លាំងបរទេសទាំងអស់ត្រូវតែដកចេញឲ្យអស់ពីទឹកដីអាហ្វហ្កានីស្ថានទៅតាមការកំណត់សម្បញ្ជាក់ថាតាមការក្រុងតុកសារ៉ាត់អាមេរិកនឹងដកកងទ័ពចេញពីអាហ្វហ្កានីស្ថានឲ្យអស់នៅថ្ងៃទី 6ថ្ងៃក្រោយការពិធីថ្ងៃទី12ខែមិថុនាម្សិលមិញដែរអំពើភេរវកម្មបំផ្ទុះរថយន្តពីផ្ទួនគ្នាបានសម្លាប់មនុស្សយ៉ាងហោចណាស់7នាក់នៅក្នុងទីក្រុងកាប៊ូលមុនពីសីជួនសេក្រារីការដីគ្រប់ចំអាមរបស់អាហ្វហ្កានីស្ថានគឺត្រូវតែស្ថិតនៅក្រោមការគ្រប់គ្រងសន្តិសុខរបស់អាហ្វហ្កានីស្ថាននេះគឺជាការលើកឡើងកាលពីថ្ងៃទី12ខែមិថុនានៅក្នុងសេចក្តីប្រកាសរបស់ក្រមតាលីបង់ដែលហៅខ្លួនថាក្រមអេមីរ៉ាតអ៊ីស
Afghanistan. การการปีสันติสุขมันทานในประเลียนยุนฮอหรือในตามสถานตูดบอร์เตนีนูตีคือเตอร์แต่สถานในกรอมการจัดแจงระบบกองกำลังอัฟกานิสถานลีคัดนี้บานบัญชีบันทามทาประสันบากองกำลังบอร์เตนามุยในใต้บรรทอมีนวัตเมียนเลยตักใดอัฟกานิสถานนุกรมเอมิราติสลามหนึ่งจัดตุกกองกำลังบอร์เตนุท่าเจียกองกำลังชลินปีนในขนงในนี้กรมเอมิราติสลามหนึ่งทเวกาเวบอสองสักโดยได้ทรวบานทเวกันลอมกตัวแต่นังกองตัวบอร์เตได้มกชลินปีนอัฟกานิสถาน กูบัญชีทาลีคัดกลุ่มเรียมระบบกรมตาลีบังนี้กู้ทเวลางบรรทบปีบรรดาญพอดมีนตุกีบานจบสายท้าตุกีอาจนั่งแรศากองตัวคลุ้นมวยพนัยดังใบแรศาสันติศพในประเลียนยุนฮออันระเจียดฮามิดกาไซกรงกาบูลรัฐมนตรีกาปีเจียตุกีบานอาอังท้านี่คือเจียจุมเรือมวยแม้นดาลเกี่ยกับปุ่งใต้ปีจารณาจมวยสหรัฐอเมริกลูกบัญชีทาบาอูตองอนุญาตหนึ่งพัดดอลมัดโชบายเฮรันวัตโตนุตุกีอาจนั่งบรรทบวัตเมียนในอัฟกานิสถาน ต่อติดตามการกรุงตุกในทางไหนจันดามสัปดาห์คราวนี้องค์การอุตองหนึ่งบาการประชุมในที่กรงบรุเซลดำเนินวัตเมียนโลกโปรทนิตาเดโจไบเดนกลายปีปัญหากำนายตุ่มรุ่งหนึ่งตู้นิติระบบอุตององค์การนี้หนึ่งจุดใจขี้ลุมอัดพองได้อมปีวัตเมียนระบบกองกำลังคลุ้นในอัฟกานิสถานมีนแต่ออสเตรเลียไต้หวันได้บานดอกตัว จังรุ่ยรอลออฟปีอัฟกานิสถานลูกโจไบเดนบานสำหรับทางอเมริกหนึ่งดอกตัวออยออฟปีอัฟกานิสถานในทั้งไงที่ดับมวยไข่กันยาจีทั้งไงควบมาเผยชั้นในเพรียบกรรมในที่กรงนิวยอร์กบังกอลางโดยกรมอัลไกด้าเกิดหมอกตรันปีนี้การดอกตัวระบบอเมริกจริงปีอัฟกานิสถานบานทเวอร์รุ่ยรอลเชียงหาสับเพริ่ยรอยหายแต่ตุนเต็มหนึ่งนี้มีการปลุยบารมีประจำอมปีเพียบฉลาจอลอัสันเตซอกในอัฟกานิสถานในปีหน้าได้ออกกองตัวบอร์ติกรมเพรียบกรรมอัลไกด้ากรมจีฮัด องการอิสลามอาจหนังทเวสกรรมเพียบเวียประหาเพรียบกรรมกันแต่หยุดงบตือเลือกองตัวอัฟกานิสถานหนังสหกุมเนกันศาสนาอิสลามชีอิตก็ดูจีเนกันศาสนาคริสต์ดามลูกชายประยมันในสนับเชียร์ที่เมตรัยอาวุธมิสไซล์ระบบกระไรขังเชิงกำปองตาบังกอนาการกุมริมกุมไฮยังคลั่งดอสหรัฐอเมริกหนังสมบัติมรดกบัคลุนรัฐมนตรีกาปีเชียร์สหรัฐอเมริกโลกลอยออสตินส์บันหลังทาปรอติกระไรขังเชิง บันทึกหลังทาปรอติกระไรขังเชิงบรรทออภิวัตสมัติพิมมิซิลนิวเคลียร์หนึ่งมิซิลพลังระบบคลุนได้จิกาบังกอนาการกุมริมกุมไฮยังการแต่คลังล้างดอสหรัฐอเมริกหนึ่งสมบัติมรดกโลกบานโลกออสตินบานได้ดังในขนงสักไข่กำเชียร์เลียซอพญาตะกนักกรรมธิการเซวากัมพร้อมดับอาวุธประสิทธิ์โรบาสหรัฐอเมริกมุ่งเป็นบางสถานการณ์ท้า
ក្រុមប្រឆាំងយ៉ាងបន្តអភិវឌ្ឍកម្មវិធីមីស៊ីលនុយក្លេអ៊ីនិងមីស៊ីលផ្លោងរបស់ខ្លួនដោយបង្កនឹងការគម្រាមកំហែងកាន់តែខ្លាំងឡើងដល់សម្ព័ន្ធមិត្តនិងដៃគូនៅក្នុងតំបន់និងជាមួយនឹងមហិច្ឆតាដើម្បីវាយប្រហារទៅលើទឹកដីកំណត់របស់សហរដ្ឋអាមេរិកនិងលើកសំណើរបស់ក្រសួងការពារជាតិនៅថាវិការចំនួន 7ឯកភាពថាកូរ៉េខាងជើងបង្កនៅគ្រោះថ្នាក់ដល់សហរដ្ឋអាមេរិកផងដែរលោកមលីបានលើកឡើងថាកូរ៉េខាងជើងបន្តបង្កើននូវសមត្ថភាពមីស៊ីលផ្លោងរបស់ខ្លួននិងមានសមត្ថភាពបច្ចេកទេសដើម្បីបង្ហាញនៅគ្រោះថ្នាក់ពិតប្រាកដដល់មេតុភូមិសហរដ្ឋអាមេរិកក៏ដូចជាសម្ព័ន្ធមិត្តនិងដៃគូរបស់យើងនៅក្នុងទូទាំងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនៅក្នុងសក្ខីកម្មផ្ទាល់ខ្លួនរបស់ឧត្តមសេនីយ៍ម៉ាក់ម
ងថាសហរដ្ឋអាមេរិកនឹងដាក់ការទូតជាអធិភាពនៅក្នុងការដោះស្រាយនៃការគំរាមកំហែងពីសំណាក់កូរ៉េខាងជើងក៏ប៉ុន្តែបានទទូចឲ្យរក្សានៅការរាំងស្ទះផ្នែកយោធាដែលចាំបាច់ដើម្បីគ្រប់គ្រងនៅកិច្ចខិតខំប្រឹងប្រែងដ៏ខ្លាំងក្លានេះផងដែរលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានឲ្យសម្ភាសទៅកាន់កាណាលទូរទស្សន៍រដ្ឋដោយឆ្លើយតបនឹងសំណួរសពតាប្រកបដោយបច្ចុប្បន្នភាពបែបយ៉ាងបញ្ហាដែលអ៊ុយក្រែននៅជិតខាងផ្ទាល់នឹងរុស្ស៊ីហើយដែលប្រែក្លាយទៅជាសត្រូវបើកមុខទល់នឹងមូស្គូចេះតែទទូចឲ្យអូតង់ទទួលខ្លួនទៅក្នុងបកសម្ព័ន្ធនេះទើបអាចធានាសន្តិសុខសម្រាប់ខ្លួនដើម្បីការពារទល់នឹងរុស្ស៊ីមកពីជំហរសត្រូវនេះនៅអ៊ុយក្រែនមានដាក់ចេញទៅហើយគម្រោងច្បាប់ដែលមានតាមសម្ដីលោកពូទីនជាប្រនុងទូងយ៉ាងធ្ងន់ដំណំចាំលើប្រជាជនរុស្ស៊ីរស់នៅទីនោះអ្វីដែលគួរឲ្យកត់សម្គាល់សម្ភារនេះដែលលើកយកទៅផ្សាយហើយផ្សាយទៀតដោយក្រុមមធ្យោបាយឃោសនាមហាជនរុស្ស៊ីត្រូវលោកពូទីនផ្ដាល់ទៅអ្នកកាសែតគឺកាលដែលនៅសល់មួយសប្ដាហ៍ដល់ជំនួបកម្ពុជាជាលើកដំបូងជាមួយលោកប្រធាននាយកសហរដ្ឋអាមេរិកជូបៃដិននៅថ្ងៃទី16ខែមិថុនាលើដែនដីប្រទេសស្វីសអព្យាក្រឹតកៅឆាយាជួនព័ត៌មាននេះសេចក្តីថ្លែងការណ៍លោកពូទីនអំពីទស្សនវិស័យទៅអ៊ុយក្រែនអាចទទួលចូលជាសមាជិកបក្សសម្ព័ន្ធអូតង់ត្រូវទីភ្នាក់ងារព័ត៌មានអាមេរិកខាងប្លូមបឺកចាត់ទុកជាការព្រមានយ៉ាងតឹងរ៉ឹងសំភារនោះលើកឡើងអំពីបន្ទាត់ក្រហមក្នុងទំនាក់ទំនងរវាងរុស្ស៊ីនិងបស្ចិមលោកនិងអំពីទូនីតិដើរដោយក្រុងគីវសំភារនេះតតានដានដែលយកចិត្តទុកដាក់នៅអ៊ុយក្រែនផ្ទាល់យ៉ាងណាមិញកាសែតអ៊ុយក្រែនស្កាយាប្រៅដាដោយលើកជាចំណងជើងគឺសម្ដីលោកពូទីនស្រង់ចេញពីសម្ភារនោះដែលថាគម្រោងច្បាប់ស្ដីអំពីប្រជាជនអន្តរក្រីមដាក់ចេញដោយលោកប្រធានាធិបតីអ៊ុយក្រែនចំណែកវិធីការពារអ៊ុយក្រែនសម័យថ្មីអនុវត្តដោយលោកសេឡែនស្គីមេដឹកនាំប្រទេសនេះគឺរំលឹកឲ្យឃើញពីទ្រឹស្ដីនៃការអនុវត្តនៃប្រទេសអាល្លឺម៉ង់សម័យរបបណាស៊ីតើទោះនឹងបញ្ហាអ៊ុយក្រែនដែលចេះតែអន្តរានបកសម្ព័ន្ធអូតង់ឲ្យទទួលខ្លួនចូលជាសមាជិកលោកពូទីនក្នុងសម្ភារនោះរំលឹកថាក្រោយពីការសន្ទនាគ្នាតាមទូរស័ព្ទរវាងប្រធានាធិបតីសហរដ្ឋអាមេរិកនិងអ៊ុយក្រែនកាលពីថ្ងៃ7មិថុនាក្រុងគីវបានចេញសេចក្តីជូនដំណឹងថាហាក់បីលោកជូបៃដិនបានគូសបញ្ជាក់ពីសារៈសំខាន់នៃការផ្តល់ដល់រដ្ឋអ៊ុយក្រែននៅផែនការសកម្មភាពសម្រាប់អ៊ុយក្រែនបំពេញដើម្បីក្លាយជាសមាជិកអូតង់ព្រមនោះសេតាវិមានក្រុងវ៉ាស៊ីនតោនបានចរានចោលសេចក្តីជូនដំណឹងនេះក្នុងន័យថាប្រសាសន៍លោកបៃដិនត្រូវបានភាគីអ៊ុយក្រែនបំផ្លែងការនេះអាចរំលេចឲ្យឃើញពីភាពច្របូកច្របល់ការទូតរបស់ក្រុងគីវដែលគុំតែបកសម្ព័ន្ធអូតង់បានធ្វើប្រតិបត្តិការពីរលើកពង្រីកអង្គការនេះរបស់ខ្លួនមកទិសខាងកើតនៅចំអំឡុងពេលដែលទំនាក់ទំនងជាមួយក្រុងម៉ូស្គូមិនធំក្លិនសង្គ្រាមត្រជាក់ឯណាកាលនោះឥតមានព្រឹត្តិការណ៍អ្វីណាដោយក្រោយពីរដ្ឋប្រហារនៅអ៊ុយក្រែនកាលនោះទំនាក់ទំនងរវាងរុស្ស៊ីនិងសម្ព័ន្ធភាពបស្ចិមលោកទំនាក់ទំនងរុស្ស៊ីជាមួយសហរដ្ឋអាមេរិកបានមានលក្ខណៈស្មើអាចទទួលយកបានសឹងជាដៃគូទៅផងទោះយ៉ាងណាក្តីរាល់តែក្តីកង្វល់របស់រុស្ស៊ីចំពោះការវាតបសម្ព័ន្ធអូតង់មកទិសខាងកើតត្រូវពួកគេធ្វើថ្លង់ធ្វើខ្វាក់ត្បិតបស្ចិមលោកលើកផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនខ្ពស់ជាងរបស់រុស្ស៊ីនិងប្រជាជនឯទៀតលោកពូទីនក៏សម្គាល់តាមពិតគ្មាននរណាអាចបញ្ជាក់ឡើយតើអ្វីដែលអាញាធរសហរដ្ឋអាមេរិកបានសន្យាមិនពិតទៅថ្នាក់ដឹកនាំអ៊ុយក្រែនតាមយោបល់លោកពូទីនចោះឲ្យរុស្ស៊ីយល់ដឹងយ៉ាងម៉េចប្រហែលជាលោកបៃដិនបានទូមានលោកសេឡែនស្គីកុំឲ្យប្រញាប់ចេញមុខអីដើម្បីកុំឲ្យខូចដល់បរិយាកាសមុនដោះជំនួបកម្ពុជារុស្ស៊ីអាមេរិកតាមពិតផែនការទទួលអ៊ុយក្រែនចូលជាសមាជិកអូតង់កំពុងត្រូវគេពិភាក្សាទៅហើយ
ក៏ដោយគ្មាននរណានិយាយថាទេឡើយក្នុងរឿងទទួលអ៊ុយក្រែនចូលអូតង់ដូច្នេះពាក្យទូលមានមិនលើពីក្រុងវ៉ាស៊ីនតោនទៅក្រុងគៀវគឺគ្មានន័យអ្វីទេលោកពូទីនសង្កត់ធ្ងន់ចៅវ៉ាវិមានក្រំឡាំងរំអត់ថាបើអ៊ុយក្រែនខ្លាចជាសមាជិកអូតង់នោះមីស៊ីលអាមេរិកាំងពីដែនដីអ៊ុយក្រែននឹងចំណាយពេលតែ7ឬ10នាទីដើម្បីហោះមកដល់ក្រុងមូស្គូនិងភូមិភាគកណ្ដាលសហព័ន្ធរុស្ស៊ី សមរភូមិការនេះមានន័យថាជាបន្ទាត់ក្រហមបើនិយាយពីគ្រោះថ្នាក់នឹងជាការមិនអាចទទួលយកបានដោយសហរដ្ឋអាមេរិកនោះមីស៊ីលសូវៀតដែលបានដំឡើងនៅគុយបាដើមទស្សវត្សទី60គឺត្រូវចំណាយពេលតែ10ឆ្នាំនាទីដើម្បីទៅដល់ក្រុងវ៉ាស៊ីនតោននិងតំបន់ឧស្សាហកម្មនៃសហរដ្ឋអាមេរិកហើយដើម្បីបង្ខំពេលហោះនោះឲ្យចុះមកដល់7ឬ10នាទីគឺត្រូវដំឡើងមីស៊ីលរុស្ស៊ី នៅព្រំដែនខាងត្បូងប្រទេសកាណាដាឬនៅព្រំដែនខាងជើងប្រទេសមិចដោយរំលឹកអំពីគម្រោងច្បាប់ថ្មីនៅអ៊ុយក្រែនដែលលោកពូទីនលើកឡើងក្នុងសម្ភាសន៍ខ្លួនកាលណាទូរទស្សន៍រុស្ស៊ីពោលលេខ1បង្ហាញជាឧទាហរណ៍គឺវិធីការពីអ៊ុយក្រែនសម័យថ្មីពេលដែលវងពូជនិយមនៅជាក្រុងលវកប៉ែកខាងលិចប្រទេសនាំគ្នាខាំងផ្លូវស្រ្តីម្នាក់នៃស្ថានទូតរុស្ស៊ីរួមជាមួយនឹងបណ្ដាសាសាវកខ្លួន ដែលក្នុងថ្ងៃ6មិថុនាជាខួបកំណើតទី200ពីរយមភៃពីររបស់មហាកវីរុស្ស៊ីពូស្គីនបានទៅដាក់កម្រងផ្កានៅនឹងជើងរូបសំណាក់វ្រាជុននោះព្រឹត្តិការណ៍ដែលកើតឡើងសអឃើញថាឥឡូវជាពេលរីកស្គូស្គីនៃអំណាចប្រជាការនៅអ៊ុយក្រែននេះមិនមែនជាអំពើមួយដងមួយកាលនៃពួកជ្រុលនិយមអ៊ុយក្រែនដែលខុកខិតត្រង់ត្រង់និងលទ្ធិណាស៊ីនិយមតែជានយោបាយរដ្ឋគឺរើសអើងគ្រប់បែបផែនចំពោះប្រជាជនរុស្ស៊ី ភាសារុស្ស៊ីលោកចៅប្រវត្តិរួមរបស់ជាតិទាំងពីរប្រធានាធិបតីស៊ីលេនស្គីបានចេញក្រិតហាមឲ្យឈប់ដំណើរការសាលារដ្ឋបាលអ៊ុយក្រែនដែលបង្រៀនជាភាសារុស្ស៊ីបិទឲ្យឈប់ធ្វើការផ្សាយវិទ្យុនិងទូរទស្សន៍ជាភាសារុស្ស៊ីប្រលេះកាណាលទូរទស្សន៍របស់បកប្រឆាំងឡាលេចធ្លោមែនទែនគឺគម្រោងច្បាប់សែនអាស្រូវដែលលោកប្រធានាធិបតីអ៊ុយក្រែនសេលេនស្គីដាក់ជូនរដ្ឋសភាពិភាក្សានិងអនុម័តគម្រោងច្បាប់នេះ ឈុតជាតិរុស្ស៊ីចេញពីបញ្ជីឈ្មោះប្រជាជនអន្តរក្រមក៏ដូចជាជាតិបេឡារុសម៉ូលដូវ៉ាប៉ូឡូញរូម៉ានីហុងគ្រីប៉ុន្តែពិតជាប្រជាជនរុស្ស៊ីដែលមានចំនួនច្រើនជាងគេនៅលើដែនដីអឺរ៉ុបដែលអស់ជាច្រើនសតវត្សបានទៅជាឆ្អឹងខ្នងសម្រាប់រដ្ឋនិងទ្វីបដូច្នេះការនេះអាចក្លាយជាកំហុសលែងកែបានប្រៀបដូចទៅនឹងការរលំរលាយនៃសហភាពសូវៀត ហេតុការណ៍នេះតាមដែលលោកប្រធានាធិបតីវ្លាឌីមៀពូទីនចង់លើកឃើញក្នុងសម្ភាសន៍ខ្លួនគឺអាចនាំឲ្យមនុស្សរាប់សែនរាប់សែននាក់ឬថែមទាំងរាប់លានរាប់លាននាក់បង្ខំចិត្តចាកចេញពីអ៊ុយក្រែនដោយមិនចង់ធ្លាក់ខ្លួនជាមនុស្សធុនថោកឬមួយចាប់ផ្ដើមប្រែសង្គ្រាមខ្លួនគម្រោងច្បាប់នេះជាប្រណងទួងសែនធុនដំណំចំលើប្រជាជនរុស្ស៊ីជាទូទៅការបែងចែកប្រជាជនទៅជាមនុស្សធុនទី1ធុនទី2ឡា គឺមិនខុសគ្នាឡើយពីទ្រឹស្ដីនឹងការអនុវត្តនៃប្រទេសអាល្លឺម៉ង់សម័យក្រោមអំណាចរបបណាស៊ីចុះសម្រាប់មនុស្សដែលមានឈាមជ័រជាកូនកាត់យ៉ាងណាទៅដែរបុគ្គលសេលិនស្គីផ្ទាល់មានសញ្ជាតិជាស្វីសខ្ញុំមិននឹងឡើយតើគាត់មានឈាមលាយឡំយ៉ាងណាទេចុះតើត្រូវគិតយ៉ាងម៉េចចំពោះមនុស្សបែបនេះត្រូវវាស់លលាក្បាលនិងភិនភាកឯទៀតនៃរូបកាយដូចចំនួនរបបណាស៊ីអាល្លឺម៉ង់ឬដើម្បីកំណត់តើសម័យជន ជាពូជអារ្យៈពិតឬទេគឺយ៉ាងនេះដែលនៅអ៊ុយក្រែនគេនឹងកំណត់តើអ្នកស្រុកនៅទីនោះជាពូជអ៊ុយក្រែនពិតឬក៏មិនពិតលោកពូទីនបញ្ចប់សេចក្តីលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតើសង្គ្រាមលោកលើកទី3នឹងត្រូវផ្ទុះឡើងមែនទេដោយសារតែរុស្ស៊ីបាញ់មីស៊ីលសម្លុតអ៊ុយក្រែនហើយអង្គការ NATO គឺកំពុងតែត្រៀមកម្លាំងដើម្បីជួយអ៊ុយក្រែនផងដែរសារព័ត៌មានអេសប្រេសបានចេញផ្សាយថាក្នុងពេលដែលស្ថានភាពរុស្ស៊ីនិងអ៊ុយក្រែនកំពុងតែតានតឹងខ្លាំងរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលជាច្រើនគ្រាប់ទៅសមុទ្រខ្មៅនៅពេលដែលលោក Vladimir Putin បានច្រានចោលនៅការអំពាវនាវរបស់ប្រទេសលោកខាងលិចឲ្យបន្ធូរបន្ថយនៅការតានតឹងនេះនៅក្នុងវីដេអូឃ្លីបជាច្រើនដែលបានផ្សាយចេញពីនាវាចម្បាំង Admiral Absence គ្រាប់មីស៊ីលមួយគ្រាប់ដែលបានបាញ់ចេញពីនាវាចម្បាំងនោះតម្រង់ទៅរកគូសត្រូវ វីដេអូនោះបានចុះផ្សាយដោយសារព័ត៌មានតាសរបស់រុស្ស៊ីដែលបានបង្ហាញនៅកម្លាំងនាវាថ្មីរបស់ប្រទេសនេះបើយោងទៅតាមរុស្ស៊ីការបាញ់មីស៊ីលនោះគឺជាផ្នែកមួយនៃលំហាត់សមយុទ្ធយោធារួមគ្នាដោយមាននាវាចម្បាំងចំនួន 20 គ្រឿងនិងយន្តហោះចម្បាំងចំនួន 50 គ្រឿងផ្សេងទៀតដែលបានបញ្ចេញនៅកម្លាំងធ្វើសមយុទ្ធនេះអ្នកនាំពាក្យយោធារុស្ស៊ីបាននិយាយថា
Crom Navy Chambang Microm, Damien Navy Chambang Admiral Makarao, Nang Navy Chambang Admiral Essence, Navy Chambang Dabon Pit, the Grob Missile Groveron, Nung Wizen Wusel Shock, Prom the Navy Chambang, Prochang Navy Mittag, Nung Navy Wailang Chang Tom Tom, Chichran, the Banpdom Complang for Samajut, We Prahatam Playaka, Robakusatru, the Pra Pranaka Chirichrate Electronic with Susakam, Nenum Pirumu, Banman Time the Tha, Crom We Prahatam Yon Hoshum Nun by Crom, Robayoti, the Ban for Samajut, the Dam Titang, some Rapka We Prahamui. Navy Admiral Adzen, Kuchin Navy Chambang Chong Kroy Mui, Rovalo Vladimir Putin, the mean Samantha Pip for Pesaka Camp Project Ban. The light, Batam Saraporomin Roger, Banch of Sight Harusi, Banlet Lang Ta Ankanato, Kompong Trim Kom Lang Yotia, and by Top Tolchum Winning Clun High. Hirozi, Ban Prapto Igran, Nung Samponamut, or Chief Wing Pisa Camp of Pipting Lina, the Ain Nom the Robon Corn of Satanaka Kantatantang. Poramin, Neka, Bankrupt Missile Roborosi, Ban Cat Langno Pay the Rupe Kyron Option Cry, Ban Bang Han Pigeon Hotchum Bang Roborosi, Compong Tap Dom Comblank dot Top Nokron the Ban Grimir, Nung Damolatan Top Nakit Ugran, Chimwin Jun Hotchum Bang Su, Sam Sub Chimnoon Sam Sub Grung, the Brip Chu Knin, a low player car, High Kong Top Rosie Chimnoon, the Pimunet, Cocompong Tachlin Pin, Nakron Promdan Ugran, High Grills of Pivot Chichran, Compong Tap and Jun the Candom Bank and Out Cheering Rot Kai Pongai. កាលពីសប្តាហ៍មុនប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានបញ្ឈប់នៅនីវីចម្បាំងគម្រោងនីវីចម្បាំងពីរគ្រឿងទៅកាន់សមរភូមិនៅពេលដែលលោកវ្លាឌីមៀពូទីនបានប្រកាសថាច្រកសមរភូមិខិច្ចនឹងត្រូវបានបិទសម្រាប់នីវីចម្បាំងបរទេសសហរដ្ឋអាមេរិកនិងរុស្ស៊ីបានធ្វើសកម្មភាពសងសឹកជុំវិញតនកម្មនិងបញ្ហាការទូត កាលពីថ្ងៃទី15ខែមេសាលោកជូបៃដិនបានដេញក្រុមមន្ត្រីការទូតរុស្ស៊ីចំនួន10នាក់និងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើប្រទេសនេះអធិការបដីអាល្លឺម៉ង់លោកស្រីអេនជេឡាម៉ាខាលបានធ្វើការតស៊ូមតិដើម្បីពិភាក្សាជាមួយនឹងរុស្ស៊ីនៅក្នុងសប្តាហ៍នេះដោយបានពិពណ៌នាជាមួយនឹងបញ្ហានៅអ៊ុយក្រែនថាកំពុងតែតានតឹងខ្លាំងភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែបង្កនូវគ្រោះមហន្តរាយដ៏ធំឡើងត្បិតអី